សួស្តីបងប្អូនទាំងអស់គ្នាសុខសប្បាយទេថ្ងៃនេះខ្ញុំមាន challenge ថ្មីសម្រាប់ទស្សនាខ្ញុំឃើញអ្នកផ្សេងផ្សេងគាត់តែកដាស់តែសម្រាប់ខ្ញុំតែតរេអូខ្ញុំព្រៃបងប្អូនទាំងអស់គ្នាមុនញ៉ាំអីត្រូវលាងដៃឲ្យបានស្អាតផង